ប្រទេសមហាអំណាចចិនខកខានលើកតបវិវាទកាន់កាប់កោះតៃវ៉ាន់ចំនួន4ពលកមកហើយដែលមានស្ថានភាពតានតឹងដូចឆ្នាំ2022នេះដោយសារតែចិនខ្លាចផ្ទុះសង្គ្រាមការធ្វើអន្តរាគមដោយកងទ័ពអាមេរិកនិងសម្ព័ន្ធមិត្តជួយកោះតៃវ៉ាន់កំណត់ហេតុនៃការកត់ត្រាមួយធ្វើឡើងដោយការិយាល័យប្រវត្តិសាស្ត្ររបស់រដ្ឋវិបាលសារដ្ឋអាមេរិក បានចងក្រងព្រឹត្តិការធំធំកើតមានឡើងនៅចក្រសមុទ្រតៃវ៉ាន់និងនៅសមុទ្រចិនខ័ងកើតបើតាមគេហៈតង្វាត់នេះចិនរៀបចំយុទ្ធសាស្ត្រនិងដាក់ការគៀបសង្កត់យ៉ាងធន់ធ្ងរដើម្បីវាយយកកោះតៃវ៉ាន់នោះគឺមានចំនួន4រំលឹកមកហើយ ក <Siser> ាលពីឆ្នាំ1950ដល់53នៅពេលដែលឧបទិពកូរ៉េផ្ទុះសង្គ្រាមស៊ីវិលនៅអំឡុងពេលនោះសង្គ្រាមស៊ីវិលកើតឡើងដោយសារតៃពិភពโลกប្រគួតប្រជែងគ្នារវាងនិន្នាការនយោបាយមនោគមវិជ្ជានៃប្លុក2ធំធំនៅលើពិភពโลกគឺប្លុកសេរីដឹកនាំដោយសហរដ្ឋអាមេរិកនិងប្លុកគមរិះដឹកនាំដោយសាភឿសវៀតហើយពេលនោះចិនក៏ជាមេដឹកនាំគមរិះខ្លាំងមួយដែរនៅអាស៊ី ក្ន <me> ុងអំឡុងសង្រ្គាមអបធិវិទុនោះអាមេរិកបានចូលជួយកងទ័ពកូរ៉េខាងត្បូងហើយអង់គ្លេសក៏នៅពីក្រោយសហរដ្ឋអាមេរិកផងដែរពេលនោះក៏រួមមានទាំងអូស្ត្រាលីទៀតផងប៉ុន្តែកងទ័ពប្រៃឬអូទៀមដែលពុះច្រាកទឹកដីកូរ៉េទី2នោះគឺកើតចេញដោយសារតែ កងទ័ពបដិវត្តនៃប្រពលករកូរ៉េដឹកនាំដោយជីតារបស់លោកគឹមជុងអ៊ុនគឺលោកគឹមអ៊ិលសុងប៉ុន្តែអ្វីដែលកត់សម្គាល់គឺចិនបញ្ចេញកងទ័ពរាប់ម៉ឺនរាប់សែននាក់ចូលជួយកងទ័ពកូរ៉េខាងជើង នៅពេលដែលស្ថានភាពជីវិតបញ្ចេញសពាវត្តរាប់ម៉ឺនចូលជួយកូរ៉េខាងជើងទីបំផុតអពតិកូរ៉េខាងជើងធ្លាក់ក្នុងសង្គ្រាមស៊ីវិលពេញទំហឹងតែនៅពេលនោះឱកាសមួយដែលចិនអាចវែកញែកກັບកោះតៃវ៉ាន់ក៏អាចកើតទៅតឹមគ្នាផងដែរនៅពេលដែលស្ថានភាពនៅអពតិកូរ៉េតានតាំងខ្លាំងចិននៅពេលនោះរៀបចំផែនការនិងធ្វើសកម្មភាពយោធារៀបចំវែកញែកກັບកោះតៃវ៉ាន់ តែសារដ្ឋអាមេរិកពេលនោះក៏ធ្វើសកម្មភាពយោធាគឺកងទ័ពជើងទឹករបស់អាមេរិកមាននាវាចម្បាំងចិញ្ចិនគ្រឿងមកការពារដែនកោះតៃវ៉ាន់តែទីបំផុតចិនមិនបានលើកតបលុកលុយកោះតៃវ៉ាន់នោះទេ រហូតដល់ការបិទសង្គ្រាមនៅលើឧបទ្វីបកូរ៉េនៅខែកក្កដាឆ្នាំ1953ពេលនោះកោះតៃវ៉ាន់ក៏ស្ងប់ស្ងាត់បន្តិចនៅឆ្នាំ1956ចិនធ្វើសកម្មភាពយោធាឡោមព័ទ្ធកោះតៃវ៉ាន់ម្ដងទៀតដើម្បីគម្រាមយកកោះតៃវ៉ាន់ដោយរូបភាពនៃការប្រើប្រាស់កម្លាំងកងទ័ពភាពតានតឹងនៅច្រកសមុទ្រតៃវ៉ាន់ក៏ធន្ត្ងោផងដែរនៅពេលនោះ សហរដ្ឋអាមេរិកនៅតែគាំតៃវ៉ាន់ជොបចិនក្នុងនាមតៃវ៉ាន់ជារដ្ឋាភិបាលស្របច្បាប់នៅទីនោះគឺរដ្ឋាភិបាលរបស់ប្រធានាធិបតីចាងកៃជេដែលហៅថារដ្ឋាភិបាលសាធរណរដ្ឋចិនដែលពេលនោះរដ្ឋាភិបាលនេះមានអសនៈនៅឯអង្គការសហប្រជាជាតិអាមេរិកនិងសព្វនិមិត្តគាំតៃវ៉ាន់ខ្លាំងទីបំផុតចិនក៏ខកខានជាថ្មីម្ដងទៀតនៅឆ្នាំ1958 ចិនបានទម្លាក់ក្របបែកទៅលើកោះមួយចំនួនរបស់តៃវ៉ាន់ដើម្បីគំរាមឲ្យតៃវ៉ាន់រៀបចំខ្លួនមកចរចានឹងចិនជ្រកក្រមចិនឬក៏ប្រកុលដែនដីមកឲ្យចិនចិនទម្លាក់ក្របបែកទៅលើកោះយ៉ាងតិចចំនួន2ដែលជាកោះរបស់តៃវ៉ាន់នៅក្បែរកោះតៃវ៉ាន់នោះនៅពេលនោះប្រធានាធិបតីឆាងកៅជៀកបានអំពាវនាវឲ្យសហរដ្ឋអាមេរិកជួយការពីឲ្យបានមែនទែនព្រោះចិនអាចលុកលុយដែនកោះនេះហើយ នៅខណៈនោះក៏ចិនធ្វើសកម្មភាពយោធាទបជើងទឹកប្រុងប្រៀបវាយចោលកោះតៃវ៉ាន់និងវាយកាន់កាប់កោះតៃវ៉ាន់ផងដែរតែអាមេរិកពេលនោះបានបញ្ជូន នាវាផ្ទុកយន្តហោះដល់ទៅ2គ្រឿងឲ្យមកដាក់ពង្រាយនៅក្បែរកោះតៃវ៉ាន់ដើម្បីជួយការពារកោះតៃវ៉ាន់គឺនាវាផ្ទុកយន្តហោះ2គ្រឿងនោះហើយគឺ USS Nimitz និង USS Ronald Reagan ភាពតានតឹងយ៉ាងក្តៅគគុកនៅឆ្នាំ1958នោះទីបំផុតការកាត់បន្ថយភាពតានតឹងក៏កើតមានឡើងចិនបន្ថយសកម្មភាពកងទ័ពនៅពេលដែលអាមេរិកបដិញ្ញាជិតប្រជុំមុខជាមួយនិង ដល់ឆ្នាំ1995ចាប់ផ្ដើមតាមតੰងម្ដងទៀតកាលនោះសារដ្ឋអាមេរិកនៅក្រមរដ្ឋការរបស់លោក Bill Clinton ប្រធានាធិបតីកោះតៃវ៉ាន់ម្នាក់នៅសម័យនោះគឺលោក Lee Teng-hui ត្រូវបានអាមេរិកអញ្ជើញឲ្យមកធ្វើទស្សនកិច្ចនៅសេតវិមាននៅឆ្នាំ1995នោះចិនក្តៅខ្លាំងណាស់ប្រតិកម្មខ្លាំងណាស់ ចម្ពោះសារដ្ឋអាមេរិកដែលចោតអាមេរិកថាបានរំលោភគោលនយោបាយចិនតៃវ៉ាន់ព្រោះអំឡុងនោះចិនមានដែនអធិបតេយ្យភាពរបស់ខ្លួនពេញទម្រឹងហើយគឺនៅលើកោះតៃវ៉ាន់ដែលសាធារណចិនយកបានអាសនៈពីកោះតៃវ៉ាន់នៅឆ្នាំ1971ហើយតំណះស្រ័យលេខ 2758នេះដំណោះស្រាយរបស់មហាសតបាតអង្ការសហប្រជាជាតិក៏ចាត់ទុកតៃវ៉ាន់ស្ថិតនៅក្នុងដែនអធិបតេយ្យភាពរបស់ចិនចិនប្រតិកម្មដោយសារតែអាមេរិកអញ្ជើញប្រធានាធិបតីលីតេងហ៊ុយនេះដែនកោះតៃវ៉ាន់ឲ្យទៅធ្វើទូតស្ថានការទូតនៅអាមេរិកចូវដល់ឆ្នាំ1996ពេលនោះចិនដែលប្រតិកម្មខ្លាំងនោះបានធ្វើសកម្មភាពកងទ័ពគឺប្រហាក់ប្រហែលនិងសកម្មភាពដែលចិនបានធ្វើទៅលើតៃវ៉ាន់ នៅពេលដែលតៃវ៉ាន់ទទួលដំណើរទស្សនកិច្ចរបស់ប្រធានរដ្ឋាភិបាលสหรัฐអាមេរិកលោកស្រី Nancy Pelosi ផងដែរតែពេលនោះនាវាចម្បាំងរបស់អាមេរិកជាច្រើនគ្រឿងត្រូវបានបញ្ជូនភ្លាមៗទៅអាកាសនគមន៍តៃវ៉ាន់ទាំងនៅចិត្តច្រកសម្បត្តិកោះតៃវ៉ាន់និងនៅភ ieck ខាងត្បូងនៃកោះតៃវ៉ាន់ set តែនាវាចម្បាំងរបស់អាមេរិកមានរហូតនាវាបទគ្រប់ចំនួនហូតទៀតផង ទីបំផុតអាមេរិកកម្រាមចិនខ្លាំងមែនតើសហគមន៍អន្តរជាតិក៏កម្រាមចិនខ្លាំងមែនតើចិនបានបន្តថយសកម្មភាពយោធារបស់ខ្លួនទៅវិញនេះជាដំណាក់កាលតានតឹងដែលចិននិងតៃវ៉ាន់បិសផ្ទុះសង្គ្រាមនឹងគ្នាហើយបិសផ្ទុះសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកមកដល់ដំណាក់កាលចុងក្រោយនេះគឺនៅដើមខែសីហាឆ្នាំ2022នេះចិនធ្វើសកម្មភាពយោធាខ្លាំងជាងមុនដំណាក់កាលហើយនោះចិនធ្វើសំយុទ្ធ ឡាំពតកោះតៃវ៉ាន់មានរយៈពេល1សប្តាហ៍សមយុទ្ធរបស់ចិនបាញ់សិតតែមីស៊ីលឲ្យធ្លាក់ក្បែរច្រាំងសមុទ្រនៃកោះតៃវ៉ាន់ទៀតផងគឺរាប់សិបគ្រាប់ម្ដងម្ដងយន្តហោះចម្បាំងរបស់ចិន ចូលដែនអាកាសរបស់តៃវ៉ាន់ដល់ទៅជាង100គីឡូម៉ែត្របន្តាយលើនេះចិនបាញ់មីស៊ីលអន្តរទ្វីប11គ្រាប់ឲ្យហោះរំលងលើកោះតៃវ៉ាន់គឺចិននៅក្នុងទស្សវត្សឆ្នាំ2000នេះចិនមានកម្លាំងតបខ្លាំងខ្លាណាស់គឺអាចប្រៀបធៀបជាមួយនឹងសហរដ្ឋអាមេរិកបានហើយបាននិយាយពីកម្លាំងតបវិញគឺចិនមានលឺលុកចរន្តជាងគេទាំងអស់ចូលលំដាប់ទី1នៃពិភពលោកទ័ពសកម្មរបស់ចិនមានដល់ទៅ2លាននាក់នេះ ប៉ុន្តែចិនมันអាចប្រៀបជាមួយអាមេរិកបានមានតែមួយប៉ុណ្ណោះគឺยนต์ហោះចម្បាំងចិនមានยนต์ហោះចម្បាំងជាង3300គ្រឿងចំណែកអាសាររដ្ឋអាមេរិកមានยนต์ហោះចម្បាំងដល់ទៅជាង13000គ្រឿងចិនមាននាវាវាយផ្ទុកยนต์ហោះចំនួន2គ្រឿងនៅក្នុងដៃដែលកំពុងប្រណមបត្តិការតែអាមេរិកមាននាវាវាយផ្ទុកยนต์ហោះដល់ទៅ11គ្រឿងបើនិយាយពីអាវុធនុយក្លេអ៊ែចិនក៏មានផងដែរ យ៉ាងតិច350គ្រាប់នៅក្នុងដៃប៉ុន្តែมันអាចប្រៀបធៀបនឹងអាមេរិកបានដូចទីអាមេរិកមានដល់ទៅ5500គ្រាប់ឯណោះការពិតអំឡុងនៃការធ្វើសម្យុទ្ធរបស់ចិននៅប្រមាណថ្ងៃកន្លងមកនេះគឺចិនសឹងតែលុកលុយកោះໄต้หวันទៅហើយតែចិនมันអាចធ្វើទៅបានដែលអ្នកសង្កេតការនិចក្រុមអ្នកវិភាគស៊ីនតាក់របស់សាធារណរដ្ឋអាមេរិកមើលឃើញថាចិនពុំទាន់មានលទ្ធភាពនៃការធ្វើសង្គ្រាមជាមួយសាធារណរដ្ឋអាមេរិកទីនៅពេលនេះ ហើយម្យ៉ាងទៀតចិនมันអាចធ្វើសង្គ្រាមឆ្លៀនពៀនឬកោះតៃវ៉ាន់បាននោះគឺចិនមើលឃើញអំពីការផុងខ្លួនរបស់រុស្ស៊ីឆ្លៀនពៀនអ៊ុយក្រែនមកដល់ពេលនេះរុស្ស៊ីជាមហាអំណាចយោធាលំដាប់ទី2បន្ទាប់ពីអាមេរិកបែជាបណ្ដោយឲ្យសង្គ្រាមផ្ទុះនៅលើទឹកដីអ៊ុយក្រែនរត់ដល់ជាង170ថ្ងៃមកហើយនៅតែយកទឹកដីអ៊ុយក្រែនពុំបានដំបានណាមួយពិតប្រាកដនោះទី នេះក៏ផ្ដាំមកចិនគិតអំពីការបាត់បង់សម្ព័ន្ធភាពដ៏ធំរបស់ខ្លួនដោយសាធារណរុស្ស៊ីมันអាចជួយចិនបាននោះចិនពិតជាបារម្ភអំពីអន្តរាគមន៍របស់កងទ័ពអាមេរិកទៅលើកោះ Taiwan តែចិនក៏ពិតជាបារម្ភអំពីសម្ព័ន្ធមិត្តរបស់អាមេរិកជួយអាមេរិកដូចជាក្រុមអង្គការ NATO ក្រុមចាក់ទុភាគីហ ਾਇ តត្រ콰 ட் មានឥណ្ឌាមានជប៉ុនមានអូស្ត្រាលីដូចជាក្រុមយោធាត្រីភាគីមានអង់គ្លេសមានអូស្ត្រាលីនិងសហរដ្ឋអាមេរិក សត្វតៃជួយអាមេរិកបានផងដែរសរុបសក្ត័យទៅភាពផុយស្រួយដែលចិនអាចមានឱកាសរៀបចំកម្លាំងលើកតបឆ្លៀមពីនចូលវិយកានកັບតៃវ៉ាន់នោះគឺមាន5លើកមកហើយចាប់តាំងពីឆ្នាំ1950មកនោះអ្នកសង្កេតការណ៍ស៊ីនតាក់មើលឃើញថា ជននឹងរោគមជ្ឈបាយវាយតៃវ៉ាន់ដោយប្រថុយបំផុតប៉ុន្តែអ្នកវិភាគក្រុមនេះក៏នៅតែមើលឃើញថាក្រោយពីចិនបន្តថយកម្ដៅនៅច្រកសមត្ថតៃវ៉ាន់នោះគឺតៃវ៉ាន់ខ្លួនគេផ្ទាល់និងពង្រីកសមត្ថភាពការពាប្រទេសការពាដែនដីរបស់គេកាន់តែខ្លាំងជាងមុនថែមទៀតជាមួយនឹងការបញ្ចេញកញ្ចប់ថវិកាកាន់តែរាប់ពាន់លានដុល្លារថែមទៀតទិញសាភវិវត្តរបស់សហរដ្ឋអាមេរិកនិងពួកប្រចាំប្រទេសមកការពាដែនដីរបស់ខ្លួន បេតតូទោបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគកមនុស្សគំលឺพร้อมតាមប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ប្រតិកម្មសំខាន់ៗបបិលវិភាគគំនិតគំលឹះប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ប្រតិកម្មប្រចាំថ្ងៃ7 info